ទសនាគជនជាទីគោរពអ៊ុយក្រែនបានដឹងថាកាលពីយកថ្ងៃអាទិត្យខ្លួនបានវាយប្រហារប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅក្នុងតំបន់គ្រីមៀខណៈទីក្រុងមូស្គូក៏បាននិយាយដែរថាខ្លួនបានរៀបចំការពនប៉ងការវាយប្រហារដោយមានសិលដុតធំនៅឧបទ្វីបនាលថ្ងៃច័ន្ទសប្តាហ៍នេះនេះក៏យោងទៅតាមការជជែកផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AP នៅថ្ងៃទី30ខែតុលាឆ្នាំ2023 អយក្រែនបាននិយាយថាខ្លួនបានវាយប្រហារផ្នែកមួយនៃប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅឧបទ្វីបក្រីមៀកាលពីយប់ថ្ងៃអាទិត្យខណៈក្រុងមូស្គូបាននិយាយថាខ្លួនបានរៀបរៀងការប៉ុនប៉ងការវាយប្រហារដោយមីស៊ីលដុតធំនៅឧបទ្វីបនៅថ្ងៃច័ន្ទសប្តាហ៍នេះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន APE នៅថ្ងៃទី30ខែតុលាឆ្នាំ2023 អង្គការទំនាក់ទំនងយុទ្ធសាស្ត្ររបស់កងទ័ពអ៊ុយក្រែនបាននិយាយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាកងកម្លាំងប្រដាប់អាវុធបានទទួលជោគជ័យក្នុងការវាយលុកតំបន់យុទ្ធសាស្ត្រនៃប្រព័ន្ធកាបៀដានាកាសនៅឆ្នេរសមុទ្រភាគខាងលិចនៃឧបទ្វីបគ្រីមៀដែលកាន់កាប់ទោះជាយ៉ាងណាมันមានព័ត៌មានលំអិតបន្តបន្ថែមត្រូវបានផ្ដល់ឲ្យដឹងនោះទេហើយរុស្ស៊ីក៏មិនបានធ្វើអត្ថាធិប្បាយជាផ្លូវការដែរក្រោយមកនៅថ្ងៃច័ន្ទសប្តាហ៍នេះរុស្ស៊ីបាននិយាយថាដានាកាសដានកាបៀរបស់ខ្លួនបានបានបំផ្លាញកំច្រូចចំនួន 8គ្រាប់របស់អ៊ុយក្រែនដែលជោគជ័យដែលបានបាញ់មកលើឧបទ្វីបនេះក្រសួងការពារជារុស្ស៊ីបាននិយាយយ៉ាងដូចនេះថានៅថ្ងៃទី30ខែតុលាប្រហែលម៉ោង1:00នាទីរុសៀលម៉ោងក្នុងតំបន់កាពុនប៉ងកាវិប្រហាដោយរបបទៀវជាមួយនឹងមីស៊ីល Cruise Storm Sado ចំនួន8លើកោដៅនៅឧបទ្វីបក្រីមៀត្រូវបានរីរាំងរបាយការណ៍បានបំពេញថាជាលទ្ធផលនៃប្រព័ន្ធការពារដែនកាពីដែនកាមីស៊ីលទាំងអស់ត្រូវបានបាញ់ទម្លាក់ គ្រឹស្តមសាដូគឺជាប្រព័ន្ធកម្មជ្រួចដែលគុតគង់ដោយចក្រភពអង់គ្លេសដែលមានរយៈចម្ងាយឆ្ងាយជាង250គីឡូម៉ែត្រដែលអាចឲ្យទីក្រុង Kiev វាប្រហារកោដៅជ្រៅនៅពីក្រោយជួរមុខនៅភៀកខាំងកើតនិងភៀកខាំងត្បូងអ៊ុយក្រែនក៏បញ្ជាក់ថាទីក្រុង Kiev បានបង្កានការវាប្រហាររបស់ខ្លួនលើឧបទ្វីបសមុទ្រខ្មៅដែលទីក្រុងមូស្គូបានកាត់បញ្ចូលក្នុងឆ្នាំ2014ចាប់តាំងពីខ្លួនបានបើកការវាប្រហារតបតទៅលើកងកម្លាំងរុស្ស៊ីកាលពីដំឆ្នាំនេះ កម្ពុជានេះឧបត្ថម្ភដោយស្រាបៀកម្ពុជា